ើងមកបេះទៀបអាហើយពួកអីវាយើងចាស់ហើយអាហើយខ្លះវារីកលាឡើងចិត្តទុំទៀតហើយអញ្ចឹងទៅបោះទុកអាហើយហើយនេះអធិមគុណប៉ៅគុណប៉ៅទៀតអធិមគុណប៉ៅបេះទៀបបេះទៅដឹងថាអូផ្លែវាអានេះវិញតូចទេតែបោះមួយទៀតបានធំនេះនេះអានេះធំនេះនេះដល់អានេះធំផ្លែធំធំល្អហើយទៀបធំទៀតទៀតទៀបគៀនផ្ទះខ្ញុំមកបងប្អូននេះនេះអ្នកនាងពេលវាធំចឹងអ្នកនាងគួរតែបេះហើយបើអញ្ចឹងទេប្រយ័ត្នដូចអានោះសត្វវាស៊ីចឹងអ្នកនាងបេះទុកឲ្យហើយខ្លាចសត្វស៊ីចឹងណាដោយសារតែនៅពេលវាទុំចឹងទៅចាប់ផ្ដើមមានសត្វហែនឬក៏ចាបអីមកលុកលុយចឹងទៅយើងញ៉ាំអត់ទាន់ទេយើងបេះដាក់ទៅទុំទុកចោលចឹងណាអើយកូនបើអ្នកបេះម្ដងមើលផងអាណារីកក្លាចាំបេះតិចបេះទៀបខ្ចីល្មមអរេអរេក្លាម៉ែចេមើលទៅរីកលាល្អចាំបេះអានេះសត្វស៊ីអស់ខ្លះនេះអូស្ដាយចង់ឲ្យខ្ញុំសូត្របេះឲ្យហ្នឹងណាខ្លាចវាអស់បងណាចង់ទិញអីខ្ញុំអត់មានលក់ទេព្រោះខ្ញុំមានតិចដែរវាដុះនៅគៀនផ្ទះចឹងណាមកផ្លែច្រើននេះបងមើលអានេះមើលទុំនេះទុំអើវារីកលានេះណាខ្លះក៏វាធំខ្លះតូចចឹងទៅទៅតាមនេះល្អល្អទេតាយើងមានប្រមាណដើមទៀតពីបីដើមមកទៀតចាំតើមើលរបស់នៅខាងនោះទៀតនេះនៅខាវលបងណាគេថាចោលលួចបេះទៀបអីហ្នឹងអត់ទេយើងបេះពីខាវលបងមកមុនហើយចាំយើងចូលទៅខាងក្នុងយើងដើរចូលមកក្នុងលបងផ្ទះយើងវិញបេះពីក្រៅមកទុកមុនខ្លាចខាងខាវលបងចឹងយើងអត់ស្ូវទុកចិត្តចឹងណាខ្លាចបាត់ខ្លួននេះផ្កាអ្នកដាំអូយផ្កាគេអ្នកដាំស្អាតមែនមានរមៀតអីចឹងទៅមានដូងទឹកតាមរបស់ដែលវានៅមាននៅគៀនផ្ទះស្រាប់ចង់ញ៉ាំអីអត់ចំណាយលុយទេតែខ្ញុំគឺមានស្រាប់តែម្ដងអត់ទាន់ទេនេះអត់ទាន់ទេមកនៅខាងក្នុងហ៎នេះខាងនេះមើលប្រចាំមិនអាចឃើញកាយលាក់ខ្លួនទៀតណាតែញ៉ាំអូលោកពូពូឡើងអាកាសសាឡើងដើមទៀតអត់ព្រោះអត់ទេអត់ទៅចាឡើងទៀតអើទៀបតែតាមានចូលក្បួនណាណោផ្លែតែចុងអូយផ្លែខ្លួនពុះយ៉ាងហ្នឹងអត់ចង់ឲ្យម្ចាស់ផ្ទះញ៉ាំហ្មងនេះយើងដើរទៅបេះនៅខាងនោះទៀតអាសាខាងនោះមានផ្លែទៀបដែរអូលេងតុងតាថ្ងៃត្រង់ហ្មងក្តៅសាហាវហ្មងតស៊ូណាដើមនេះទៀបមែនតើជួបបេះអត់គួរឲ្យដើមមែននេះនេះនេះល្អស្រួលមែនផ្លែធំល្អហើយកាលាល្អទៀតអានេះប្រហែលជិតទុំហ្នឹងវានៅចិត្តទឹកចឹងផ្លែវារៀងធំធំជាងខាងនោះហើយទឹកអូទឹកអូយើងអាចស្ទូចត្រីឲ្យបានណានៅគៀននេះកាលមុនឯងខ្ញុំស្ទូចត្រីនៅម្ដុំហ្នឹងហ្នឹងវាហូរចុះទៅដល់កងខ្ញុំកុំឲ្យបងប្អូនគូត្រីនៅក្នុងទឹកយើងអាចមកស្ទូចឲ្យបានមួយសន្ទិទូចចឹងទៅហើយវាហូរចុះទៅដល់កងចឹងខ្ញុំស្រួលដាំតែណាមែនតើនៅសារមានទឹកស្រាប់ផងយើងដើរទៅក្រោយចិត្តដល់សារនៅក្រោយមានដើមទៀបដើមទៀតដើមចុងក្រោយដែលយើងទៅបេះបានចិត្តបីកញ្ឆែនេះពួកអូក្អៅមែនតើក្អៅល្អតែខ្ញុំសបោទៅដល់ដើមដូងក្រោយនេះសិតដើមដូងនេះទៀតយើងមកដើមចុងក្រោយនេះយើងមើលសិនអត់ដឹងថាវាចាស់អត់ទេមើលសិននេះនេះមើលខាងនេះតើវាមានដូចអានេះគេហៅមេហ៎រុំមកដើមនេះអត់សូវល្អទេពួកម៉ែបងប្អូនដល់សារថាវាមានដូចមានមេអីរុំជុំវិញអញ្ចឹងណាអ្នកខ្ញុំមកមើលមានធំធំផងហើយវាអត់សូវធំធំទេហើយតំតាអូនេះគេជិញផ្លែ
ទៅលើហ្នឹងមើលឲ្យអស់សិននេះមកដល់អូនេះអាចបេះបានទេតើមើលមកតួនេះមើលមកផ្លែទៀតមើលមកបេះបានតែសតាអង្គងឲ្យនឹងស្មោចចឹងបេះស្រួលតិចអត់បានតែប៉ុនតែប៉ុនទីនេះទៀតយើងបេះបានចិត្តមកកចាយដែរល្អល្អដែរហើយអាខាងក្រោយនេះយើងបេះអត់ទាន់បានទេដែលសតាវិនទូចយើងទុកថ្ងៃក្រោយចាំមកបេះសរុបមកវានៅទូចពេកចឹងយើងបេះអត់ទាន់កាទេវាអត់ទាន់ចាស់នេះយើងបេះបានតែនេះឯងខ្វែល្អល្អតែចឹងថ្ងៃទីយើងបេះបានតែមកកចាយហ្នឹងព្រោះអីវាមានតិចដែរវាមានតិចដែរហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយ